របៀបរបៀបស្រង់ស្រង់អវតមានសះតាម Google Meet នរខ្ញុំជួយមើលយើងស្រង់អវតមានរបៀបម៉េចយើងប្រើ add-on ហ្នឹងប្រើ add-on ហើយយើងមិនចាំបាច់បកើ Google Form ទៅស្រង់អវតមានពិសេសដែលយើងប្រើ Google Meet ដើម្បីបកើឲ្យវាទៅទៅស្រង់អវតមានវាយកតែម្ដងអ្នកដែលបានចូលគឺមានឈ្មោះអញ្ចឹង ចាំយើងចូលទៅ Google Chrome មកចូលទៅ Gmail របស់យើងហើយយើងចូលទៅ Google Meet ចាំមើលខ្ញុំប៉ះញ៉ាំមើលបន្តិចខ្ញុំបង្កើត meeting មួយហើយខ្ញុំ copy link ចូលទៅផាសនៅក្នុង ចូលពី link ទៅផនៅក្នុង Telegram ញាយសោះហើយយើងចូល Gmail មួយទៀតដើម្បី log in ចូលធ្វើជាសោះចាំតើមានសោះទេប៉ារិសខាន់បួន

ពេលយើងបរៀនចប់យើងចង់ស្រង់វត្តមានយើងគ្រាន់តែចុចលើ participant នេះអារូបមនុស្សតែវត្តមានសណាយើងយក마 উ សយើងដាក់នៅកន្លែងសញ្ញាក្រិកមកពីចេញរៀងហើយបែលកន្លែងនេះដែលយើងត្រូវស្រង់នេះយើងស្រង់ចូល Excel នៅក្នុងនៅក្នុងកុំព្យូទ័រយើងចុចកន្លែងហ្នឹងមកទៅ client ញាប្រូញទៅស្រង់ទៅនៅជា excel ចូលមកកំពីត cell យើងចង់ស្រង់នៅក្នុង spreadsheet sheet google sheet ចូលជាសញ្ញាក្រិកនេះអញ្ចឹងចុចទៅវាស្រង់អាវត្ថមានដឹកសិះមានស្រាប់នៅក្នុងនឹងមកឲ្យយើងហើយចុចលើវាមកនេះសើបានពីរទៀតបានពីរទៀតសំមានរបស់អ្នកហើយនឹងនេះ អ um, ូហោបតមានហ no ្នឹងហើយក៏ឡោននេះវាមានថ្ងៃខែហើយនឹងកាលនេះជាទីដែលយើងបានរៀនបានបង្រៀនហ្នឹងហ្នឹងគឺយើងស្រង់លឿនមិនចាំបាច់ប្រើ Google Form ទេយើងប្រើ Google Meet បន្ត้ายអឺធ្វើបានតែនៅក្នុងកុំព្យូទ័រហ្នឹងអ្នកណាចង់ជះទួតតមានកុំព្យូទ័រហើយប្រាប់ពីលាភធ្វើ ត្រាប់ពីពីធ្វើតើធ្វើម៉េចទៅយើងអាចស្រង់អវតមានតាម Google Meet បានរបៀបនេះហ្នឹងហើយ Meet បែបហ្នឹងរបៀបស្រង់អវតមាន